កម្ពុជាបានក្លាយជាប្រទេសមានកំណើនសេដ្ឋកិច្ចលូតលាស់យ៉ាងឆាប់រហ័សបំផុតមួយនៅអាស៊ីអាគ្នេយ៍បច្ចុប្បន្នវិស័យសំណង់និងអចលនទ្រព្យគឺជាគ្រឹះសេដ្ឋកិច្ចសំខាន់មួយក្នុងចំណោមគ្រឹះសេដ្ឋកិច្ចធំៗទាំង4របស់កម្ពុជាបច្ចេកវិទ្យាបានចូលរួមចំណែកយ៉ាងខ្លាំងក្នុងដំណើរការអភិវឌ្ឍអចលនទ្រព្យក្រោមរូបភាពនៃការផ្សព្វផ្សាយការបញ្ជូនព័ត៌មានអំពីនិន្នាការទីផ្សារអចលនទ្រព្យនិងការទិញលក់អចលនទ្រព្យតាមប្រព័ន្ធអនឡាញលោកមឹកចិន្តាជាស្ថាបនិករបស់ក្រុមហ៊ុនផ្សព្វផ្សាយអចលនទ្រព្យ realestate.com.kh ដែលជាគេហទំព័រផ្សព្វផ្សាយនិងទិញលក់អចលនទ្រព្យតាមអនឡាញឈានមុខគេនៅកម្ពុជាបង្កើតឡើងក្នុងឆ្នាំ2009បច្ចុប្បន្ន realestate.com.kh មានជាង40,000អចលនទ្រព្យកំពុងដាក់លក់និងជួលនៅទូទាំងប្រទេសកម្ពុជាយើងខ្ញុំបង្កើតគេហទំព័រ realestate.com.kh នេះឡើងគឺដើម្បីសម្រាប់ប្រជាជនទូទៅម្ចាស់គម្រោងបូរីដីលោកខុនដូនិងអ្នកងារអចលនទ្រព្យងាយស្រួលក្នុងការផ្សព្វផ្សាយអចលនទ្រព្យហើយជាពិសេសគឺផ្ដល់ភាពងាយស្រួលដល់បងប្អូនដែលស្វែងរកអចលនទ្រព្យដែលមាននៅគ្រប់ទីកន្លែងនៅក្នុងប្រជាជាតិកម្ពុជាម្ចាស់អចលនទ្រព្យអាចដាក់លក់ផ្ទះឬដីនិងខុនដូលើគេហទំព័រ realestate.com.kh ដោយឥតគិតថ្លៃក្រុមការងាររបស់ realestate.com.kh បានធ្វើការយ៉ាងជិតស្និទ្ធជាមួយម្ចាស់អចលនទ្រព្យម្ចាស់គម្រោងនិងក្រុមហ៊ុនភ្នាក់ងារអចលនទ្រព្យដើម្បីជួយសម្រួលដល់ប្រតិបត្តិការផ្សព្វផ្សាយឲ្យកាន់តែងាយស្រួលបន្ថែមលើពីនេះទៀតក្រុមការងារក៏បានបង្កើតរបៀបដ៏ងាយស្រួលសម្រាប់អ្នកស្វែងរកទិញឬជួលអចលនទ្រព្យនៅកម្ពុជាដែរ realestate.com.kh ធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងភ្នាក់ងារអចលនទ្រព្យក្នុងនោះដែរដូចជាមានក្រុមហ៊ុន CPL Kiri Estate CDN និងភ្នាក់ងារជាច្រើនទៀតនៅក្នុងប្រជាជាតិកម្ពុជាក្រោមការសហការរបស់ពួកយើងប្រមាណឆ្នាំកន្លងមកនេះបានធ្វើឲ្យវិស័យអចលនទ្រព្យមានភាពប្រសើរឡើងអចលនទ្រព្យកម្ពុជានៅតែត្រូវការការវិនិយោគបន្ថែមទៀតការរួមចំណែកពីគ្រប់ភាគីពាក់ព័ន្ធនិងការដាក់បញ្ចូលបច្ចេកវិទ្យាថ្មីៗគឺជាចំណុចដែលមិនអាចខ្វះបាន realestate.com.kh នឹងខិតខំបង្កើនប្រសិទ្ធភាពស្វែងរកបច្ចេកវិទ្យាថ្មីៗដើម្បីផ្តល់ភាពងាយស្រួលដល់ភ្នាក់ងារអចលនទ្រព្យក៏ដូចជាអតិថិជនដែលស្វែងរកអចលនទ្រព្យទិញឬជួលនៅគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាការពង្រឹងអ្វីដែលមានស្រាប់រួមជាមួយនឹងការបង្កើតគំនិតថ្មីនិងជំរុញការរស់នៅរបស់មនុស្សចំនួនក្រោយកាន់តែប្រសើរឡើងយើងរួមគ្នាជាមួយគ្នាដើម្បីការអភិវឌ្ឍវិស័យអចលនទ្រព្យកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងអនាគត